នៅពេលដែលគាត់និយាយជាមួយអតិជនគឺគាត់អត់បិទលក់ទៅតែសោះអត់បិទលក់ហ្មងគាត់ពិតតែប្រខំអតិជនតិចហ្មងចេះតែប្រាប់គាត់ថាលទ្ធផលធ្លាក់ចុះអត់មានអីខុសទេទីអឹមគាត់និយាយមកទៅផ្សេងខ្ញុំស្ដាប់ DSM Direct Sales Manager ផ្សេងចុះខ្ញុំក៏ឆ្លិកទៅប្រធានតំបន់គាត់ Area Manager គាត់មើលទៅផ្សេងទៀតអត់អស់ចិត្តខ្ញុំសុំគាត់ទៅបទីបញ្ជ័យឲ្យនឹងបាត់តវង3ថ្ងៃអញ្ចឹងខ្ញុំទៅបទីបញ្ជ័យខ្ញុំទៅមើល Sale 2នាក់ខ្ញុំទៅបាត់តវងខ្ញុំមើល Sale 4នាក់អ្វីដែលខ្ញុំមើលឃើញពួកគាត់ប្រើក្បាច់បុរាណទេទី1គាត់អត់បានប្រើក្បាច់ខាប់បុលដែលខ្ញុំបង្រៀនពួកគាត់ទេអត់បានប្រើក្បាច់ខាប់បុលដែលខ្ញុំបង្រៀនមកគាត់ទេទី2នៅពេលដែលគាត់និយាយជាមួយអតិថិជនគឺគាត់អត់បិទលក់ទៅតែសោះអត់បិទលក់ហ្មងគាត់ពិតតែប្រខំអតិថិជនតិចហ្មងចេះតែប្រាប់គាត់ថាលទ្ធផលធ្លាក់ចុះអត់មានអីខុសទេដោយសារតែឯងអត់ជឿក្បួនតែឯងឈប់អនុវត្តក្បួននៅពេលដែលខ្ញុំនៅតែឯងធ្វើនៅពេលខ្ញុំអត់នៅតែឯងលែងធ្វើតែឯងវល់ត្រឡប់ទៅធាតដើមវិញអញ្ចឹងតែឯងលក់ធ្លាក់ចុះអត់មានអីខុសទេបាទខ្ញុំទៅ verify ហើយបានលទ្ធផលគាត់ធ្លាក់ចុះក្រោយពេលដែលខ្ញុំចាប់កងត្រាចុះដល់ពេលខ្ញុំទៅ verify ទៅបានមើលឃើញទាំងអស់គ្នាអញ្ចឹងគាត់ GM គាត់ទទួលស្គាល់ចឹងបែបអត់ធ្វើតាមអ្វីដែលលោកគ្រូបង្រៀនមែនអញ្ចឹងគាត់ហៅមេមេមកដោះអែលទៅអញ្ចឹងខ្ញុំរួចខ្លួនអត់មានប៉ះប៉ល់ខ្ញុំទេអញ្ចឹងអ្នកដែលប៉ះប៉ល់គឺមេគាត់ដោយសារគាត់អត់ make sure ថា sell agent មកគាត់ធ្វើតាមនឹងដល់អញ្ចឹងមានបញ្ហាកន្លែងហ្នឹងអញ្ចឹងបានខ្ញុំមើលទៅគាត់អត់ធ្វើតាមក្បួនហើយចុងក្រោយអត់បិទនឹងហ្មងអត់ closing sale ហ្មងអត់បិទការលក់ហ្មងគាត់ពិតតែប្រឹងនិយាយលេងអតិថិជនវិញលើចូលកន្លះម៉ោងចូលបងម៉ោងអត់តាត់បិទទៀតបងប្អូនសប្បាយមើលម៉ោងអត់បិទការលក់ដល់ស្ដាប់យើងធុញងាប់ធុញហ្មងរៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនៅសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144